Hello បាទជម្រាបសួរដល់អស់ friend ទាំងអស់គ្នាផងដែរបាទជម្រាបសួរពីដោះមួកបាទជាស្រ័យបាទហ្នឹងហើយជួបមកខ្ញុំបានទៀតហើយបាទជាមួយនឹងវីដេអូថ្មីដែរបាទថ្ងៃនេះគឺវីដេអូថ្មីតែចង់និយាយថាបាសហើយនឹងមុខមាត់សម្ដីវាចានិយាយគឺដដែលបាទហ្នឹងហើយនេះគឺជាសកម្មភាពបាទដោះផ្លុំដីចេញសិនបាទដោយសារតែម្សិលមិញដោះហើយហើយអានេះខ្ញុំឆ្កឹះហើយដែរក៏ឡើងដោះវាគឺដាច់អស់លីងហើយអាយ៉ានេះខ្ញុំធ្វើសំអញហើយដែរក៏ប៉ុន្តែខ្ញុំសំអញអត់មានកាវដាក់ខ្ញុំដាក់ទៀនថ្ងៃនេះត្រូវដោះសាថ្មីខ្ញុំយកកាវដាក់វិញបាទនេះកន្លៅដាក់ធំតែវាដាច់ណាឆែកទេវាដាច់កកហ្នឹងនេះវាដោះមិនសើដាក់អីផ្លុំដីផ្លុំអីផងនេះបាទហ្នឹងហើយហើយក៏សូមជម្រាបដល់អស់ friend ទាំងអស់គ្នាផងដែរថាខ្ញុំមិនទាន់បានទៅថតនៅបន្ទាយឆ្មាទេបាទសូមធ្វើការរៀបចំឲ្យបងប្អូននៅមើលថែនេះសិនបាទដោយសារតែវាអត់ទាន់ចេះអីបើសិនខ្ញុំដើរចោលទាំងអញ្ចឹងខ្លាចអត់មានបានអីរំហើយទៅប្រទីឆ្មានេះចាខ្ញុំទៅប្រទីឆ្មាគឺខ្ញុំទៅតែឯងបាទគឺទៅតែឯងអឺដល់ទៅចង់និយាយថាខ្ញុំទៅប្រទីឆ្មាវានៅតែឯងហ្នឹងខ្លាចវាអត់ចេះរៀបចំអីប៉ុន្តែខ្ញុំដឹងថាខ្ញុំទៅមុនវេន6បាទវេន6គឺខ្ញុំបានត្រូវតែទៅវិញបាទគឺមកវិញ6គឺត្រូវតែមកវិញនិយាយខុសរហូតតែដើម្បីដល់វេនខ្ញុំតែម្ដងបាទគឺដល់វេនខ្ញុំបាទហើយនេះខ្ញុំមិនតន់សាកទេសំលេងទេបាទខ្ញុំ2ថ្ងៃរវល់រៀបបាសនេះទុកឲ្យអូនមែនរវល់មែនទេបាទអធិស្ឋានផងដែរបាទអធិស្ឋានផងដែរហើយបញ្ជាក់ផងដែរតែខ្ញុំទៅច្រឡំបឹងខ្នាច្រឡំថាបឹងខ្នាតែពិតខ្ញុំទៅគឺទៅបឹងអីគេបឹងអីគេបឹងអីទេខ្ញុំមិនដឹងថាបឹងដែរបាទលបងគាត់ខលហៅដែរមិនដឹងបឹងអីទេខ្ញុំមិនដឹងថាបឹងគូលបឹងខ្នាណាដឹងពីដឹងនេះគឺមិចសើដែលយើងនេះទៅសឹកទៅដីហ្នឹងណាខ្ញុំខ្លុំហើយម្សានេះតែឃ្លីងខ្លាំងខ្ញុំខ្លុំហើយម្សាហើយវីដេអូសាមុនធ្វើឲ្យម្សាម្សាទៅសេវបង្កើតក៏លុបវិញបាត់អូយមួយថ្ងៃធ្វើវីដេអូ2 3ដងអញ្ចឹងទៅរៀងពិបាកដែរភាសាចង់បានកាមេរ៉ាអឺនេះណែកាមេរ៉ាឯណាអូច្រឡំថាកញ្ចក់អូខេអរគុណច្រើនសម្រាប់ការតាមដានរបស់បងប្អូនទាំងគ្នាបាទរៀងសាំដែលបន្តិចហើយបាទហ្នឹងហើយវីដេអូរបស់ខ្ញុំគឺមិនចេញទៅណាឆ្ងាយពីព្រៃមន់តាំងពីវេន1រហូតដល់វេន4ហើយ3ហើយបាទ4ណាគេនេះសូត្រវេន4ហើយ4និយាយនេះ4ចង់ប្រាប់ផងដែរថាវីដេអូក្រោយខ្ញុំនឹងបង្ហាញនូវទ្រឹស្ដីហើយនៅវិធីសាស្ត្របាទនេះអំភ្លី2នេះបើសិនជាប្រើប្រេតែមួយបាទគឺឆ្លងគ្នាបាទសម្បីខ្ញុំប្រើប្រភេទអាប្រេនេះហើយអាប្រេនោះ2នោះនៅគៀនម៉ូតូខ្ញុំទុកនោះបាទ Crosswar 1ប្រេកាត់ NV 1គឺវាបន្ទាយគ្នាលឺស្អាតលឺច្បាស់ទេលឺទៅបើបើកតែមួយលឺបាំងតែហ៊ានតែបើកបាសមួយទៀតដែលលឺសលេងដែរបន្ទាយសលេងពីអាបាសបាំងនោះមកលោកសោយវិញណាហ្នឹងហើយបច្ចេកទេសមួយហ្នឹងគឺខ្ញុំខំស្រាវជ្រាវរហូត13ឆ្នាំទៅហើយបាទ3ឆ្នាំហើយបាសនេះគឺខ្ញុំចាក់3ឆ្នាំហើយស្រាវជ្រាវរហូតបាទម្ចាស់គាត់អត់ដែរសូវស្រាវទេខ្ញុំស្រាវតែខ្ញុំម្ចាស់គាត់ខ្លាចតែដោតដូចខុសទៅតែឆ្លប់តែផ្ទុះទូរីក្របបែកហ្នឹងណាបើយើងកាត់ខ្សែខុសហើយទៅវាខ្លាចផ្ទុះហ្នឹងហើយតែពេលតែខ្ញុំគឺខ្ញុំធ្វើការដោតឆ្នៃរហូតតែឥឡូវគឺសម្រេចបានគោលការណ៍របស់ខ្ញុំហើយសម្រេចបានទ្រឹស្ដីក្នុងការប្រើបាសនេះមួយហើយបាទគឺសំបីតែឧបលលីឈុតគ្នាក៏ដោយចង់និយាយថាឲ្យតើវាអាចនឹងស៊ីគ្នាចុះហើយបន្តមកហើយនឹងអំភ្លីបាទបញ្ហាវាមានបញ្ហាទី1បាទបញ្ហាទី2អំភ្លីបាទអូខេអូបញ្ហាដែលធំជាងគេគឺខ្វះគ្រឿងសលេងនោះបាទតែអាសាមុនទោះខ្ញុំដាក់គ្រឿងសលេងនឹងប៉ុណ្ណាក៏នៅតែលឺអត់ចេញណាចង់និយាយថាលឺតែមិនហ្នឹងវល់វល់ហ្នឹងតែឥឡូវគឺខ្ញុំបានជោគជ័យក្នុងជីវិតដ៏ធំធេងរបស់ខ្ញុំហ៎បាទគឺព្រឹកអើគឺយប់មិញបាទម្សិលមិញមួយថ្ងៃបាទនៅដល់ថ្ងៃនេះគឺមានអារម្មណ៍ថាសុខចិត្តដែរតែពេលស្រាវជ្រាវរហូតថ្ងៃអញ្ចឹងទៅ
ប៉ុន្តែបកកែស្រាវជ្រាវថាយ៉ាងណាផ្ទុះងាប់ហ្នឹងខ្លាចគេចាញ់ខ្ញុំភ្លីសេរីក្រោយមកដល់ដោតខុសផ្ទុះងាប់ហ្នឹងងាប់ប្រើខ្ញុំងាប់ប្រើអីអូខេហ្នឹងហើយអរគុណច្រើនបាយបាយសម្រាប់ការតាមដានទស្សនាកុំភ្លេចណាវីដេអូក្រោយខ្ញុំនឹងបង្ហាញប្រាប់ថាហេតុអ្វីបានបាក់ខ្ញុំនឹងបានឆ្ងាយអូខេបាយបាយ